ក្រុម Hezbollah បានបើកការវាយប្រហារលើអ៊ីស្រាអែលដោយប្រើប្រាស់យន្តហោះដ្រូនជាមួយនឹងការព្រមានថានឹងមានច្រើនទៀតសម្រាប់ការសង្ស្កការសម្លាប់មេបញ្ជាការជាន់ខ្ពស់របស់ខ្លួនកាលពីសប្តាហ៍មុននេះក៏យោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី6ខែសីហាឆ្នាំ2024ក្រុមប្រដាប់អាវុធ Hezbollah បានបើកការវាយប្រហារដោយយន្តហោះដ្រូននិងរ៉ុកែតទៅកាន់ភាគខាងជើងអ៊ីស្រាអែលនៅថ្ងៃអង្គារដោយព្រមានថាការសងសឹកពិតប្រាកដសម្រាប់ការសម្លាប់មេបញ្ជាការកម្ពុជារបស់ខ្លួនកាលពីសប្តាហ៍មុននៅមិនទាន់មកដល់នៅឡើយទេនេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី6ខែសីហាឆ្នាំ2024 Hezbollah បានអះអាងថាការវាយប្រហារនេះបានកំណត់គោលដៅទៅលើទីតាំងយោធាចំនួន2និងរថយន្តយោធាមួយគ្រឿងនៅជិតទីក្រុង Acre ភាគខាងជើងអ៊ីស្រាអែលក្រុមនេះបានបញ្ជាក់ថាការវាយប្រហារនេះបានជោគជ័យនិងបង្កការខូចខាតយ៉ាងសន្ធឹកសន្ធាប់ដល់គោលដៅទាំងនោះដែលយោធាអ៊ីស្រាអែលបានប្រកាសថាខ្លួនបានស្ទាក់ចាប់យន្តហោះដ្រូនមួយគ្រឿងនិងបានធ្វើការវាយប្រហារតបតទៅលើទីតាំង Hezbollah ចំនួន2នៅភាគខាងត្បូងប្រទេសលីបង់ការវាយប្រហារនេះបានបង្កើនការព្រួយបារម្ភយ៉ាងខ្លាំងអំពីលទ្ធភាពនៃសង្គ្រាមទ្រង់ទ្រាយធំមួយនៅក្នុងតំបន់មជ្ឈមបូព៌ា Hezbollah បានសន្យាថានឹងធ្វើការសងសឹកបន្ថែមទៀតខណៈដែលអ៊ីស្រាអែលក៏បានត្រៀមខ្លួនរួចជាស្រេចដើម្បីការពារខ្លួនភាពតានតឹងនេះក៏កាន់តែកាន់ឡើងដោយសារតែការគំរាមកំហែងសងសឹកពីអ៊ីរ៉ង់ជំវិញការធ្វើឃាតមេដឹកនាំយោធាហាម៉ាស់កាលពីសប្តាហ៍មុនការស្លាប់មនុស្ស4នាក់ដែលត្រូវបានគេសង្ស័យថាជាសមាជិកក្រុម Hezbollah នៅក្នុងការវាយប្រហារលើផ្ទះមួយក្នុងភូមិ Mefardon ភាគខាងជើងប្រទេសលីបង់បានបន្ថែមភាពស្មុគស្មាញដល់ស្ថានភាពទោះបីជាមិនទាន់មានការទទួលខុសត្រូវចំពោះការវាយប្រហារនេះក៏ដោយក៏វាបានបង្កើនការព្រួយបារម្ភអំពីការកើនឡើងនៃអំពើហិង្សានៅក្នុងតំបន់ចំណេញផ្ទួនទិញផ្ទះបានមាសសុទ្ធរហូតដល់12តម្លឹងពីបូរីមេកុងឡែនឥឡូវនេះ